ចប់សពគ្រប់បាត់ហើយបងប្អូនហើយប៉ុណ្ណឹងជានាការអតិជនរបស់យើងគាត់ផ្ញើមកវិញណាដោយសារតែកូនគាត់ប្រើទៅប្រហែលជាបុកអីហើយទៅបានជាបែកចឹងអត់ចាំបាច់បារម្ភទេបើសិនជាអ្នកទាំងអស់គ្នាទិញពីខាង e-store យើងគឺយើងធានាជូននៅគ្រឿងបន្លាស់សម្បូរបែបតែម្ដងអញ្ចឹងគឺខ្ញុំបានដូរអេក្រង់ថ្មីជូនគាត់ហើយហើយយើងបានបិទកាយជំរាបទឹកអីទៅតាមស្តង់ដារត្រឹមត្រូវហើយនេះបន្ទាប់ពីសភាពយើងជូតសម្អាតអីហើយរួចរាល់អ្នកនរគ្នាមើលទៅនេះនេះកាយើងមើលសឹងមិនដឹងថានេះការនឹងដូរអេក្រង់ណាដោយសារវានៅថ្មីស្អាតភ្លឹងយើងធ្វើដោយបច្ចេកទេសហើយពលឺអេក្រង់ហ្នឹងវាអត់សូវភ្លឺដោយសារតែម្ចាស់គាត់បិទពលឺអស់ដល់ពេលយើងលុកចូលអត់កើតដោយសារជាប់ password អញ្ចឹងចាំឲ្យគាត់ដោះ password ឲ្យគាត់បើកវិញខ្លួនឯងទៅហើយសំចាក់ម៉ូតនឹងតិចម៉ូតហ្នឹងជាប្រភេទដាក់ SIM លេងបានគ្រប់កម្មវិធីហើយជាពិសេសមាន scan ក្រយៅដៃទៀតហ៎និយាយទៅម៉ូតចេញថ្មីដែរគាត់ថាយើងប្រើបុកអីហ្នឹងដឹងបែកហើយមិនខ្វល់រឿងថ្មីមិនថ្មីហើយបន្ទាប់ពីដូរអេក្រង់ហើយគឺយើង free screen ជូនហើយនេះ screen យើងអ៊ុតទៅអ្នកនរគ្នាអាចមើលខ្ញុំចាំងពលឺមើលទៅសឹងអត់ដឹងថាយើងអ៊ុតទេដោយសារតែ screen របស់យើងជា screen ប្រភេទល្អណានិយាយទៅ screen ល្អពេលដែលយើងអ៊ុតទៅមើលអត់សឹងថាមាន screen អញ្ចឹងមុននឹងអ្នកទាំងអស់គ្នាសម្រេចចិត្តទិញនាឡិកាអ្នកទាំងអស់គ្នាត្រូវជ្រើសរើសហាងជាមុនសិនមុននឹងមើលម៉ូតនាឡិកាជ្រើសរើសហាងត្រូវគឺប្រើដោយទំនុកចិត្ត។